ចកតូចអស់កម្លាំងហែលហើយទោះបីយ៉ាងណាអ្នកត្រូវតែទៅដល់ត្រើយទឹកដកតូចមិនអាចបញ្ឈប់បានឡើយព្រោះគ្រួសារអ្នកចង់ឃើញអ្នកដល់ត្រើយយំរត់តែជ្រៅខ្ញុំនៅមិនតន់ចូលគេងពេលខ្ញុំធំឡើងជីវិតខុសពីក្មេងកាលនៅតូចស្ដាប់សំឡេងម៉ែបំពេចេញពីសាលានាំគ្នារន់លេងតែពេលនេះមិនដូចគ្រាមុនទេជួបរឿងជាច្រើនត្រូវដោះស្រាយរឿងផ្សេងផ្សេងខ្ញុំអង្គុយកិនពីក្តីស្រមៃឲ្យខ្ញុំនឹកឃើញកាលនៅវ័យក្មេងកាលពីក្មេងរន់លេងងូតទឹកហើយញ៉ាំបាយខ្ញុំក្រោកពីប្រឹងប្រលឹមនឹងអារម្មណ៍ដ៏ស្រស់ស្រាយពេលនេះវ័យកាន់តែច្រើនមានរឿងជាច្រើនត្រូវខ្វល់ខ្វាយតើខ្ញុំដោះស្រាយយ៉ាងណាឬមួយខ្ញុំត្រូវបំបាំងកាយការងារនឹងស្នេហាចូលមកក្នុងពេលតែមួយតើខ្ញុំត្រូវធ្វើយ៉ាងណាចិន្តាខ្ញុំគេងព្រួយយប់ឡើងហូរទាំងនេត្រាតើបានអ្នកណាមកជួយស្រមៃពីអនាគតរយប់ខ្ញុំគេងព្រួយវ័យក៏កាន់តែច្រើនម៉ែឪក៏ចាស់ក៏ដល់ថ្ងៃមុងគិនពីបងពីប្អូនខ្ញុំតែងតែគិនដល់ម៉ែពងរោនៅថ្ងៃនេះខ្ញុំតែងតែបំរុងវាតងប្រឹងពេលនេះឲ្យហើយដើម្បីផ្គត់ផ្គង់នៅថ្ងៃមុងកូននៅទីនេះសុខសប្បាយណាស់ម៉ែលុយកូនផ្ញើឲ្យខែនេះក្រុមក្រនទេកូននឹងទៅលេងក្រោយរដូវឆ្នាំខ្មែរកូននឹកខ្លាំងណាស់សំឡស្នាដៃម៉ែទោះបីពេលនេះកូនមកនៅឆ្ងាយតែនឹកណាស់កូនសែននឹងនាងម្ដាយកុំភ្លេចហូបថ្នាំដែលពេទ្យសុំឲ្យក្រោយបាយកូននឹងវើវិញជួបជុំគ្រួសារសើកាកាយទឹកចកតូចអស់កម្លាំងហែលហើយទោះបីយ៉ាងណាអ្នកត្រូវតែទៅដល់ត្រើយទឹកចកតូចមិនអាចបញ្ឈប់បានឡើយព្រោះគ្រួសារអ្នកចង់ឃើញអ្នកដល់ត្រើយចាប់ផ្ដើមនៅជាមួយថ្ងៃថ្មីអ្នកជាមនុស្សថ្មីហើយនៅពេលនេះខ្ញុំជឿថាអ្នកអាចធ្វើបានយកទិញផ្ទះថ្មីទិញឡានជិះទោះបីពិភពលោកប្រែប្រួលតែអ្នកមិនអាចដួលទៅនៅពេលនេះគិតតាំងពីរឹសរហូតដល់បណ្ដោលទៅរាប់ចំណូលគ្រប់វិនាទីត្រូវគិតកម្រៃទៅ100ឬ1000អ្នកគេធ្វើតាមគ្រប់យ៉ាងតែគេតាមយើងមិនតន់អ្នកគេចង់មកពងពាក់ចង់យកអ្នកធ្វើជាឆ្នងអ្នកគេចង់លេខបាច់អីស៊ីចំណៃបាច់មន់ជឿខ្លួនឯងមិនអាចជឿអ្នកណាជីវិតត្រូវ